بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله أتغني جيوم بنتارين نكرم كتاب التوتيت حيو جو دال حديث دي بيروي حاسبن بل نقرأ حديث أبي هريرة رضي الله عنه قال: قال رسول الله صلى الله عليه وسلم: رب أشعث أغبر مدفوع بالأبواب، لو أقسم على الله لأبره. رواه مسلم. نقرأ حديث نبي صلى الله عليه وسلم بنحان براب جنگ بيأبان تنن منو همو جمنون دائل سم دعا تجنب على طلاع رقا قصبات ថាគាត់នឹងធ្វើប្រការនេះឬក៏ប្រការនោះឬក៏ប្រការអ្វីមួយនឹងកើតឡើងនោះអល់ឡោះតាឡានឹងឲ្យកើតឡើងដូចអ្វីដែលគាត់ស្មោះអញ្ចឹងចុះនៅក្នុងហាឌីសនេះបង្ហាញប្រាប់ណាយើងចាំមើលនៅក្នុងហាឌីសនេះអំពីហាប៊ីហូរ៉ៃរ៉ារ៉ាឌីអល់ឡោះអានណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាមមានប្រសាសន៍ថារ៉បអាឆាអ៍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 
ក្នុងអាយាកុរអានដែលអល់ឡោះសុបហានតាឡាបានប្រាប់ដែលបានធ្លាប់លើកឡើងពីលើកមុនណាអ៊ីនអក្រមកុមឥនដល់ឡោះអតកូគុំជាការពិតណាអ្នកដែលថ្កោលថ្កើងបំផុតក្នុងចំណោមពួកអ្នកនោះគឺអ្នកដែល
កោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាអាឡាជាងគេអញ្ចឹងអ្នកដែលកោតខ្លាចអល់ឡោះតាឡានឹងហើយគឺជាអ្នកដែលកំតកើងចំពោះអល់ឡោះស៊ុបហានាតាឡាមិនមែនអ្នកមានមិនមែនអ្នកមានមុខមាត់មិនមែនមានឋានៈបុណ្យស័ក្តិនោះទេអត់ទេប្រសិនណាបើគាត់មានមុខមាត់ទៅហើយណាគាត់មានបុណ្យស័ក្តិគាត់មានលុយកាក់ហើយគាត់កោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាតាឡាទៀតអាល់ហាំឌូលីឡាវាជាការល្អមែននឹងជាអ្នកម៉ាត់ដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបានផ្ដល់មកឲ្យគាត់ហើយអ្នកដែលកោតខ្លាចអល់ឡោះស៊ុបហានាហ៊ូវតាអាឡាធ្វើអំពើល្អធ្វើទៅតាមអល់ឡោះធ្វើទៅតាមនប៊ីមូហាម៉ាត់គោរពតាមច្បាប់អ៊ីស្លាមអ្នកហ្នឹងគឺជាអ្នកដែលវ៉ាលីរបស់អល់ឡោះស៊ុបហានាហ៊ូវតាអាឡាអាឡាអល់ឡោះប្រាប់ណាអាឡាអ៊ីនអូលីយ៉ាអល់ឡោះឡាខោហ្វុនអាឡៃហ៊ឹមវ៉ាឡាហ៊ុំយ៉ាហ្សានូនអលឡាឌីនអាមនូវកានូយ៉ាតកូនចឹងអាយាកូរ៉ាននេះបង្ហាញថាអ្នកដែលជាវ៉ាលីរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡានោះគឺអ្នកដែលកោតខ្លាចទៅចំពោះអល់ឡោះអ្នកដែលធ្វើអំពើល្អនឹងហើយចឹងម្នាក់នេះអ្នកដែលស្បត់ទៅចំពោះអល់ឡោះតាឡានោះគឺអល់ឡោះតាឡានឹងឲ្យដូចតែនឹងអ្វីដែលគាត់ស្បត់អញ្ចឹងដោយសារតែគាត់កោតខ្លាចទៅចំពោះទ្រង់ស៊ុបហានាហ៊ូវតាឡាអញ្ចឹងឡានសុំនិយាយម្ដងទៀតមនុស្សឲ្យតម្លៃទៅលើជីវភាពឲ្យតម្លៃទៅលើមុខមាត់ឲ្យតម្លៃដឹងទៅលើតំណែងតែអល់ឡោះស៊ុបហានាវ៉ាតាឡាឲ្យតម្លៃទៅលើចិត្តចិត្តតក្វាចិត្តកោតខ្លាចទៅចំពោះទ្រង់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានប្រាប់ក្នុងហាឌីសមួយផ្សេងទៀតគាត់ថាអ៊ីនណឡោះឡាយ៉ាងធូរូអ៊ីឡាអ៊ិសៃមីគុមវ៉ាឡាអ៊ីឡាសវ៉ារីគុមវ៉ាឡាគិនយ៉ាងធូរូអ៊ីឡាកូលូប៊ីគុមរវ៉ាហ៊ូមុស្លីមមែនថាNabi មានប្រសាសន៍ថា Inna Allah la yanzuru ila ila ajsamikum ជាការពិតណាស់ Allah មិនមើលទៅមិនមើលទៅលើរាងកាយរបស់ពួកអ្នកទេពួកអ្នកសង្ហាពួកអ្នកស្អាតពួកអ្នកលោឆាយណាពួកអ្នកមេធំខ្ពស់ Allah មិនមើលទៅលើប្រការនឹងទេ Wala ila suwarikum ហើយក៏ត្រង់មិន Wala ila suwarikum មិនមើលទៅលើរូបរាងកាយរបស់អ្នកទេបើក្នុងអតីតផ្សេងទៀតប្រាប់ថា Wa am walikum មិនមើលទៅលើទ្រព្យសម្បត្តិរបស់ពួកអ្នកដែរនឹងហើយទេផ្សេងប្រាប់អញ្ចឹងណាមិនមើលថាអ្នកឯងជាអ្នកមានណាជាអ្នកមានមុខមាត់ជាអ្នកមានឋានៈជាអ្នកល្បីជាអ្នកមានលុយមានកាក់ច្រើនអល់ឡោះអត់មើលអញ្ចឹងទេវ៉ាឡាគិនយ៉ាន់ស៊ូរូអ៊ីឡាកូលូប៊ីគុំប៉ុន្តែអល់ឡោះមើលទៅលើចិត្តរបស់ពួកអ្នកវិញចិត្តកោតខ្លាចទៅចំពោះអល់ឡោះឲ្យអត់ចិត្តតក្វល់ទៅចំពោះទ្រង់ឲ្យអត់ចិត្តអ៊ីខ្លោសណាទៅចំពោះម្ចាស់ស៊ុបហានាហ៊ូវតាឡាឬទេអល់ឡោះតាឡាមើលទៅលើចិត្តអញ្ចឹងបានអល់ឡោះតាឡាឲ្យតម្លៃមនុស្សណាឲ្យតម្លៃទៅមនុស្សទៅលើការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានតាឡាមិនមែនឲ្យតម្លៃទៅលើជីវភាពនោះទេតែមនុស្សភាគច្រើនគឺគាត់ឲ្យតម្លៃទៅលើជីវភាពនឹងហើយណាអញ្ចឹងយើងនៅពេលណាដែលយើងកោតខ្លាចអល់ឡោះស៊ុបហានាហ៊ូវតាឡាបើទោះបីជាយើងអន់ជាងគេយើងក្រជាងគេយើងមិនមានអ្វីដូចអ្នកមាននោះទេតែយើងមានតក្វាទៅចំពោះទ្រង់មានការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាយើងគឺជាអ្នកដែលកំតកើងទៅចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាអ៊ីនអក្រមគុមឥនដល់ឡាហ៊ីអតកូគុមយ៉ាងចឹងយើងទាំងអស់គ្នានេះណាត្រូវតែខិតខំព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យយើងបានរួចខ្លួននៅថ្ងៃកិយាម៉ាត់ដែលយើងកោតខ្លាចទៅចំពោះអល់ឡោះយើងធ្វើប្រការល្អយើងកុំធ្វើប្រការអាក្រក់នៅពេលណាដែលយើងធ្វើប្រការល្អច្រើនយើងអ៊ីម៉ានទៅចំពោះទ្រង់អល់ហាំឌូលានឹងគឺជាប្រកាសដែលច្បាស់នឹងគឺជាអ្វីដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាចង់បាននោះហើយអហាដាវ៉ាសលឡឡោះអាឡានប៊ីយានាមូហាម៉ាត់វ៉អាឡាអាលីហ៊ីវ៉សហ្បីវ៉សាឡាមូអាឡៃគុមវ៉រ៉ហ្មាតុលឡោហ៊ីវ៉បារកាទូ